ឲ្យបងធ្វើអ្វីទៅកាន់ស៊ីង ឲ្យថើបក្នុងនាមជាបងប្អូនថើបថ្ពាល់តែក្នុងនាមជាបងប្អូននឹងគ្នា ម៉ែទទួលការបញ្ជាពីហៅហៀងមួយប៉ុន្តែបញ្ជានឹងវេទនាខ្លាំងហ่ะ ងាយ ថើបស៊ីឯងក្នុងនាមជាបងប្អូន ចុយបងប្អូនអាណាថើបគ្នា អើហើយវាឲ្យថើបថ្ពាល់ទៀតអូ 400K ហៀ 900K ចាំសន្យាយើងថ្ងៃមុនណា ខ្ញុំដាក់3លានយូដាក់2លានដើម្បីយើងធ្វើ5លានយកទៅសប្បុរសធម៌ ចឹងឥឡូវនេះគឺ គឺគេ ជួយ អេ ដល់ពេលយើង 100,000 follower អ្នកទាំងអស់គ្នាជួយ follow ឲ្យគ្រប់1លានលឿនៗមកដើម្បីខ្ញុំឆាប់យកលុយ5លានយកធ្វើបនមកចឹងខ្ញុំយកពីហៀទៅក៏ហើយ OK ដើម្បីគ្រប់1លាន 3លាន យើងធ្វើលឿននិយាយទៅជួយ follow លីហេដើម្បីបានបនទាំងអស់គ្នាទូរស័ព្ទមកគេបាននិយាយថាមនុស្សផ្ទាល់ណា អាបែរឡើង អើថោមទូរស័ព្ទអេអត់បាននិយាយតែមនុស្សផ្ទាល់ទេណាអេស៊ូមទៅដល់ថ្ពាល់មក ចុយម៉ាការ៉េវើយ អេហៅហៀងមើលហើយបងអត់បានក្បត់ការសន្យាបងប្អូនទេនេះស៊ីងដូចគ្នាអេហេរួចខ្លួនអេបងប្អូនយើងបងប្អូនយើងបងប្អូនយើងតើឲ្យឯងធ្វើអ្វីទៅកាន់បង Qwin បើមើលវីដេអូលីហេងហើយមានជាការសើចបន្តិចបន្តួចកុំភ្លេចជួយ follow ម្នាក់មួយផង អាចចាំមិនអស់ហ่ะ អាមិនឡើងមកហើយអរហើយមក ខ្ញុំទទួលបញ្ជាពីព្រះអម្ចាស់ស៊ីង អូ បញ្ជាទៅកាន់បងសុភិរិទ្ធ ឲ្យទៅអោបស្ភិរិឲ្យណែន ណែន ហើយនិយាយថាខ្ញុំខឹងមួយថ្ងៃណា ខ្ញុំខឹងបងឯងណា នៅបងជួយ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 ខ្ញុំមិនចេះខឹង បងឯងឲ្យខ្ញុំធ្វើអីទៅកាន់ហៅហៀង ឲ្យគាត់បែកខ្នង តែទៀត ហើយហើយនិយាយថាធ្វើបានល្អណាស់បងប្រុស បាយទៅនឹងសិននៅ បែបអើយខ្លាចគាត់ឥឡូវ កាន់ម៉ៃអើយហឺបងអូនធ្វើបានល្អណាស់ ឥឡូវឥឡូវឡាគេដល់បញ្ជា តែចន្លែងនឹងអស់ត្រូវអនឯងហើយ អត់ទេ តាមคนមកជុំហើយ ចង់បញ្ជាវិញទៀត អស់ហើយ ចង់បញ្ជាទៅបងរាជ បងនេះស្អីអស់ហើយ បែកក្រោយ មកជុំហើយចិត្តទៅបងអូនមកជុំហើយបងមិនអាចបន្តវីដេអូនេះបានទៀតទេ តោះដល់វគ្គប្រមូល បានកាលពីប្រហែលថ្ងៃមុននេះគឺខ្ញុំបានទៅចូលរួមកម្មវិធីពីខាង ST Market ដែលធ្វើនៅសាកលវិទ្យាល័យ NUBB នៅខេត្តបាត់ដំបងដែលមានជាមួយនឹងការចែករំលែកចំណេះដឹងពីវាគ្មិនរបស់យើងហើយក្នុងនោះក៏មានការចែករំលែកបទពិសោធន៍ពីខាងគិរីសាន Family របស់យើងផងដែរហើយសូមអរគុណមែនទែនទៅកាន់ខាង ST Market ក៏ដូចជាស្នាមដ៏ធ្មេញ Anchor ចំណីជាពិសេសនោះគឺ Hinito ដែលបានបង្កើតនៅកម្មវិធីដ៏ល្អមួយនេះឡើងជួយ follow លីហេបានប៉ុន